ជាសំក្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរនឹងខ្ញុំមានតបតព័ត៌មានថ្មីមួយដែលមានចំណងជើងថាសុកសីណលីននៅរាជជំនៀងស្រីដែលរងមួមកាន់មីក្រូជ្រៀងក៏បានចាធ្វើការជានគរបាលក៏ចេះ ជាសកសីណលីនត្រូវបានកេយចាត់តុកជាតារាចម្រៀងស្រីលំដាប់ជួរមុខម្នាក់ដ៏មានកេយឈ្មោះបោះសំឡេងក្នុងចាឧស្សាហកម្មចម្រៀងខ្មែរជាពិសេសចាចាប់តាំងពីខ្លៃជាតារាចម្រៀងជ្រុកក្រោមដំ বোল ផលិតកម្មរស្មីហងមាសចាមកកេយឈ្មោះរបស់តារាចម្រៀងស្រីរូបនេះកាន់តែលិចធ្លោឡើងមួយកម្រិតចាក្រៅពីអាជីព ក្នុងសិល្បៈតារាចម្រៀងសុកសៃណលីនក៏ត្រូវបានមហាជនអ្នកគាំទ្រដឹងដែរថានាងគឺជាម न्त्री បំរើការក្នុងជួររដ្ឋាភិបាលថែមទៀតផងចេះដោយបច្ចុប្បន្ននេះនាងកំពុងបំរើការងារជាជាម न्त्री នគរបាលរបស់ចាបណ្ឌិតសភាចានគរបាលកម្ពុជាចេះដូចជារឿយៗគេឃើញតារាចម្រៀងស្រីរូបនេះ ចាបង្ហាញសកម្មភាពតាមរយៈរូបភាពចាមួយចំនួនចាក្នុងពេលបំពេញការងារជាមន្ត្រីនគរបាលនោះចាចាជាស្ដែងថ្មីថ្មីនេះតារាចម្រៀងសុកសីណលិនចាក៏បានបង្ហាញសកម្មភាពជាថ្មីជាមួយការងារជាមន្ត្រីនគរបាលនោះចាក្នុងឈុតជាមន្ត្រីនគរបាលនារីដ៏ស្រស់ស្អាតម្នាក់ជាដកកំពុងកាន់កំភ្លើងហាត់បាញ់យ៉ាងរឹងមាំ ជាស្រាប់គ្នានឹងការបញ្ចេញរូបភាពជាក្នុងពេលហាត់នោះទៀតសោតចតារាចម្រៀងស្រីសុកសៃណលីនក៏បានរៀបរាប់សារខ្លះខ្លះអមមកជាមួយជាទៀតផងជាពិតណាស់ក្នុងការរៀបរាប់នោះជាតារាចម្រៀងសុកសៃណលីនបាននិយាយថាជារឿងខ្លះដែលមិនធ្លាប់ជាគិតថានឹងត្រូវជួ ជារឺត្រូវធ្វើប៉ុន្តែជីវិតគឺជាការសាក់លបងចាការរៀនសូត្របត់បែនទៅតាមភាពចាជាក់ស្ដែងចាទៅនឹងដំណើរនៃផ្លូវជីវិតចាសំខាន់ការតាំងចិត្តចានឹងភាពច្បាស់លាស់ចាកុលដៅគឺខ្លួនយើងជាអ្នកកំណត់ចាកាន់កំភ្លើងបាញ់ខុសឬកាន់មីក្រូចាចាមីក្រូហ្វូនជ្រៀងដាច់ចា ជាជាមួយគ្នានោះដែរចាបងងាកទៅមើលអ្នកគ្រប់គ្រងវិញចាគេបានសង្កេតឃើញចាមានការចូលរួមមិនចេញមតិយោបល់ចាក្នុងន័យពេញចិត្តចានឹងយល់ស្របចំពោះការលើកឡើងចារបស់តារាចម្រៀងសុកសៃណលីនចាផងដែរដោយម្នាក់ម្នាក់ខំទាំងបានដាក់រូបបេះដូងចាយ៉ាងច្រើនជូនតារាចម្រៀងស្រីរូបនេះទៀតផងចា ចាខ្ញុំសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនចាសសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាបលា